ចៅក្រមគឺជាអ្នករងយុត្តិធម៌ឲ្យមនុស្សនៅលើសង្គមនៅវិស័យណាបងសំបីតែពុទ្ធសាសនាក៏មានព្រះពុទ្ធលោកតែងតាំងឲ្យមានចៅក្រមសម្រាប់វិនិច្ឆ័យទោសចំនួនកើតឡើងនៅក្នុងសង្គមសង្ឃក៏យុត្តិធម៌តែព្រះពុទ្ធសាសនាព្រះពុទ្ធលោកហាមដាច់បើសិស្សមានទំនាស់ឆ្លោះទើតែនេះមិនអោយលោកគ្រូធ្វើវិន័យអូចៅក្រមកាត់ក្តីទៅហាមដាច់ពីព្រោះព្រះអង្គជ្រាបថាគ្រូនឹងសិស្សតើឲ្យលោកគ្រូធ្វើវិន័យទៅចៅក្រមគេប្រកាសជាលំអៀងហើយប្រកាសជាជួយសិស្សឯងត្រូវខុសមិនក៏ជួយដែរដើម្បីឲ្យរួចព្រះពុទ្ធហាមដាច់តែទាំងអស់គ្នាគិតមើលបញ្ញារបស់ព្រះពុទ្ធណាកូនសិស្សក៏ក្តីហាមអត់ឲ្យលោកគ្រូទៅធ្វើជាអ្នករងយុត្តិធម៌ឲ្យទេអានេះលើកឧទាហរណ៍មួយក្នុងពុទ្ធសាសនាគឺរកពីសច្ចធម៌សច្ចធម៌គឺពិតប្រាកដយុត្តិធម៌គឺបុគ្គលណាមួយដែលល្អនិងមិនល្អត្រូវរកឲ្យគ្នាសម្រាប់សង្គមមនុស្សនឹងបានថាអស់លោកជាបុគ្គលដែលប្រសើរណាវិជ្ជាជីវៈហ្នឹងណារកយុត្តិធម៌ឲ្យមនុស្សព្រោះនៅលើសាកលលោកនេះមនុស្សអត់ល្អទេព្រោះមនុស្សវាមានកិលេសវាមូលវាកាច់គ្នាជិះចិននេះអូសពអស់ហើយអ្នកដែលរកសេចក្តីត្រឹមត្រូវឲ្យមានតែក្រុមចៅក្រមតុលាការនឹងឯងដល់បានឯជាអ្នករកយុត្តិធម៌ឲ្យនៅលើលោកព្រះជ័យជាស្ដាប្របាទជ័យជាស្ដាលោកឲ្យពួកបណ្ឌិតរៀបចំជាច្បាប់ដើម្បីរកយុត្តិធម៌ឲ្យអ្នកដែលកើតចំនួននេះណាពួកចៅក្រមរៀបច្បាប់ឲ្យ4យ៉ាងសម្រាប់ល្បិចដែលរកយុត្តិធម៌ឲ្យហ្នឹងពាក្យបាលីថាមណ្ឌលេនសេនបតមណ្ឌកតសៃហឡូដែលល្បិចចៅក្រមដែលរកសេចក្តីយុត្តិធម៌មណ្ឌលេនគឺទឹកហូរយើងមើលទឹកស្ទឹងទឹកទន្លេវាហូរស្មើដំណើរអត់លឿនទេប៉ុណ្ណាគឺប៉ុណ្ណឹងស្មើទេចៅក្រមត្រូវសាកសួរភាគីទាំងពីរដោយលំនាំស្មើយ៉ាងឯងចឹងបើសួរទៅវាបានសម្រេចផលប្រយោជន៍រកយុត្តិធម៌ឃើញក្នុងរឿងហ្នឹងក៏ឈប់ទៅបើថារកមិនឃើញទេប្រើល្បិចមួយទៀតគេហៅសេនបតសេនបតហ្នឹងគឺនិយាយពីសត្វស្ទៀងសត្វខ្លែងដែលវាចាប់សត្វធម្មតាសត្វខ្លែងស្ទៀងដែលវាចាប់សត្វដែលធ្វើជាម្ហូបចំណីដូចជាចាប់កូនមិនសត្វកង្កែបអីជាដើមវាមិនដែលឃើញវាស្ទុះមកចាប់តែម្ដងទេវាហើក្រឡឹងមើលពីលើឆ្វែងចឹងមើលទៅលឃើញច្បាស់ប្រកបជាក់ស្ដែងហើយបានសម្របខ្លួនធ្លាក់មកចាប់ពុតឆក់ឡើងទៅវិញអានឹងល្បិចទី2ល្បិចទី3ម៉ាន់ឌូកតឲ្យមើលដំណើរសត្វកង្កែបវាលោតកង្កែបវាមិនដែលលោតទៅកាន់ទីណាធ្វើដំណើរទៅកាន់ណាលោតពពទៅដល់ទិសដៅទេលោត5វាឈប់ម្ដងហើយបានលោតពពទៅទៀតអញ្ចឹងយ៉ាងណាមកយើងសួរយ៉ាឲ្យសួរកុំឲ្យសួរឈប់សម្រាប់ម្ដងទៅចេះទៅបើយើងសួរទៅបានសេចក្តីនៃនឹងរោគឃើញដើមហេតុខុសត្រូវពីចេញពីណាមកក៏ឈប់ទៅបរមឈប់ប្រើល្បិចមួយទៀតសៃហឡូសៃហឡូដោយប្រើសម្រេចរាជសីធម្មតាសត្វសៃហៈតនៅលយងហ្នឹងនៅក្នុងច្បាប់និយាយថាចឹងមុននឹងវាទៅចាប់សត្វអីមួយមកធ្វើជាអាហារវាត្រូវស្រែកគំរាមដោយសំឡេងហ្នឹងសត្វទាំងឡាយឮសំឡេងរបស់ទៀតទៅគឺបាក់ស្មារតីសន្លប់បានបោះសុទ្ធចាប់អានឹងល្បិចចៅក្រម4ដែលពួកអ្នកប្រាជ្ញបណ្ឌិតហ្នឹងដែលព្រះបាទជ័យជាស្ដាព្រះអង្គឲ្យនិពន្ធជាច្បាប់ដើម្បីឲ្យចៅក្រមរកយុត្តិធម៌ឲ្យគូក្តីនៅឃើញអានឹងចឹងទៅអានឹងល្បិចច្បាប់មួយហើយមួយទៀតកុំឲ្យលំអៀងកតិកុំឲ្យមានអកតិ4ហ្នឹងវាអកតិ4ហ្នឹងគឺភយាកតិគឺសេចក្តីភ័យអកតិ4ហ្នឹងលំអៀងប្រុស
លំអៀងអាសាមលំអៀងប្រុសស្អប់លំអៀងប្រុសស្រឡាញ់លំអៀងប្រុសខ្លាចលំអៀងប្រុសខ្លួនឯងល្ងងអានឹងអត់ឲ្យលំអៀងតែធ្វើម៉េចឲ្យត្រង់រកសច្ចៈធ្វើឲ្យមនុស្សអត់មានលំអៀងទៅលើអីទេតាំងខ្លួនជាអ្នករកសច្ចៈធ្វើឲ្យមនុស្សលើពិភពលោកនឹងជាអកតេ4ជាឲ្យផុតនេះមួយយ៉ាងទៀតបុរាណលោកបានបណ្ឌិតបុរាណលោកលើកជាច្បាប់សម្រាប់ដាស់តឿនពួកចៅក្រមដើម្បីឲ្យប្រព្រឹត្តតាមធ្វើហ្នឹងកុំឲ្យលំអៀងគឺពួកមេធាវីហ្នឹងឯងអ្នកដែលរយុទ្ធធ្វើឲ្យភាគីនេះព្រោះជីវិតមនុស្សដែលគ្នាកើតបញ្ហានេះចង់បានយុត្តិធម៌ជួនកាលមនុស្សអយុត្តិធម៌វាទៅជាអ្នកឈ្នះទៅវាគ្នាអ្នកដែលជាពិតទៅចាញ់បុរាណថាដាស់តឿនរីអ្នកស្មារក្តីប្រយ័ត្នកុំបីកាន់ក្តីខុសច្បាប់ព្រោះធ្លាប់មានរឿងពីព្រេងមកស្រាប់កាន់ក្តីខុសច្បាប់បានបាបក្រាស់ក្រៃច្បាប់ដ៏បវរប្រាប់យុត្តិធម៌ត្រឹមត្រូវប្រពៃអ្នកកាន់ក្តីគេកុំកែបំភ្លៃឲ្យហួសវិស័យនៃមាត្រាច្បាប់ដាស់តឿនចឹងគឺយើងជាទេវតាមនុស្សទេវតាមានសច្ចៈធម៌រោគសេចក្តីខុសត្រូវឲ្យមនុស្សលោកនៅក្នុងពិភពលោកហ្នឹងគឺគ្នាពឹងមកលើយើងតែបើសិនយើងលំអៀងនៅជួនកាលតែអានេះកំហុសហ្នឹងមកទាក់ទងយើងដើម្បីធ្វើម៉េចបានឈ្នះដើម្បីជូនរង្វាន់លាភសក្ការៈបើអញ្ចឹងជីវិតរបស់យើងអត់មានន័យអីទេមានន័យអីទេសំជំរាបចឹងពុទ្ធសាសនាលើថារបរអាជីវកម្មដែលបានរកបានប្រាក់ហើយបានបុណ្យទៀតគឺពេទ្យនឹងមួយចៅក្រមមួយពីពេទ្យជាបារោគអីគេបានតម្លៃកម្រៃជាជីវិតតែបានបុណ្យទៀតដែលសាមានមេត្តាករណាធ្វើទៅលើអ្នកជំងឺហ្នឹងអាណិតគ្នាឈឺចុកចាប់ស្រែកធ្ងោស្រែកយំនឹងមានចិត្តទាំងចង់ឲ្យបានជាសះស្បើយស្រាកស្រាលសញ្ញានពីរោគាហ្នឹងថាមេត្តាធ្វើហ្នឹងបានបុណ្យគឺថារបរហ្នឹងបានបុណ្យហើយបានប្រាក់ទៀតនោះពលសម្ដែងព្រះសម្មាសម្ពុទ្ធសម្ដែងថាណដ្ឋិព្យាធិសមារយោនៅលើលោកនេះគ្មានសត្រូវអ្វីដែលកាចស្មើនឹងជំងឺនឹងទេអាជំងឺនឹងកាចវាអស្ចារ្យអាណិតអាសូរនឹងវាបុកវាបែនវាធំវាត្រៀកស្រែកយោយាយយ៉ាងនេះបុទ្ធាហ្នឹងជំងឺធំសត្រូវខ្លាំងណាស់បើអញ្ចឹងលោកពេទ្យហ្នឹងបីជានិតជួយដោះស្រាយបញ្ហាជំងឺរោគឲ្យជាសះស្បើយទៅគ្នាបានសេចក្តីសុខព្រោះយើងបានបន់ផ្ដោតសេចក្តីសុខនេះលោកបញ្យល់ណាបានបន់ហើយបានប្រាក់ទៀតណាបានទេកុំយកតែប្រាក់អត់យកបន់ណាបានទេហើយកុំយកតែប្រាក់ថាបន់ក៏យកប្រាក់ក៏យកអញ្ចឹងហើយចៅក្រមក៏ដូចគ្នាដែរបើរយុទ្ធទៅឲ្យគ្នាចឹងការគ្នាម្ចាស់ទ្រព្យសោះវាទៅជាចាញ់គេវិញអាចោដែលមកប្លន់ទៅជាឈ្នះដោយសារណាសារចៅក្រមហ្នឹងឯងអាត្មាសូមឲ្យលោកទាំងអស់ធ្វើម៉េចជាបុគ្គលដ៏ប្រសើរបំផុតជាទេវតារបស់មនុស្សតាមបានទេឯទេវតារបស់មនុស្សបើលោករកសច្ចៈធ្វើឲ្យភាគីទាំងពីរបានគឺសង្គមយើងស្អាតបរិលោកក៏បានបន់ដែរតាមបានទេរកសេចក្តីពេះសច្ចៈធ្វើហ្នឹងនេះសំផ្ដាំបើប៉ុណ្ណាព្រមមនុស្សដែលមានបញ្ហាចំនួនឈ្មោះប្រកែកគឺនឹងហើយអ្នករយុទ្ធធ្វើឲ្យបងអញ្ចឹងបានតែធ្វើម៉េច
យកប្រាក់ផងយកបន់ផងកុំយកតែប្រាក់ណាបានទេយកតែប្រាក់ក៏យកតែយកតែប្រាក់អត់រួចខ្លួនទេណាតើប្រាប់អើបុរាណថាណាអ្នកកាន់ក្តីគេនឹងមេធាវីហ្នឹងត្រូវឲ្យមានយុត្តិធម៌ក្នុងហ្នឹងរកសច្ចៈប្រមនុស្សគ្នាពឹងលើយើងហើយជាទេវតាដូចជាទេវតាមួយដល់សេចក្តីសុខឲ្យរាជអាត្មាបានជំរាបឲ្យអស់លោកទាំងអស់ក៏ដឹងដែរឥឡូវកំពុងប្រទេសយើងកំពុងតែផ្លាស់ប្ដូរប្រែប្រួលប្រព័ន្ធនៃអ្នកដឹកនាំមួយអ្នកសប្តាហ៍ថ្ងៃនេះសត្វតែប្រហែលគ្នាខុសគ្នាទាំងអស់ហើយសត្វតែជាបញ្ញវន្តទៀតមានសមត្ថភាពគ្រប់ដឹងគ្រប់យល់អនុបានយ៉ាងទៅមិនសង្គ្រោះប្រទេសជាតិរបស់ព្រះយើងធ្វើរោសេចក្តីត្រឹមត្រូវល្អដើម្បីផ្ដល់សេចក្តីដល់ប្រជាពលរដ្ឋរបស់ព្រះយើងរួមអស់គ្នា